សួស្តីភ្នាក់ងារទាំងអស់គ្នាជាមួយសេវាកម្មថ្មីរបស់ទ្រូម៉ានីនៅពេលនេះភ្នាក់ងារអាចដាក់ប្រាក់ទៅកាន់ធនាគារនិងមីក្រូហិរញ្ញវត្ថុបានតាមរយៈម៉ាស៊ីនប៉ូសូមធ្វើការស្កែនកាតលើម៉ាស៊ីនប៉ូចុចលេខ1ទ្រូម៉ានីចុចលេខ1ដាក់ប្រាក់ ចុចលេខ1ទៅធនាគារនឹងវ៉ាលេតបញ្ចូលលេខកូដក្រុមហ៊ុនរួចចុចអ៊ីនធើបញ្ចូលលេខគណនីអតិថិជនរួចចុចអ៊ីនធើសូមធ្វើការផ្ទៀងផ្ទាត់ឈ្មោះអតិថិជនលេខគណនី រួចបញ្ចូលចំនួនទឹកប្រាក់បញ្ចូលលេខទូរស័ព្ទអតិថិជនរួចចុចអ៊ីនធើសូមផ្ទៀងផ្ទាល់ព័ត៌មានអតិថិជនម្ដងទៀតរួចចុចអ៊ីនធើបញ្ចូលលេខសម្ងាត់ភ្នាក់ងារចុចអ៊ីនធើ ប្រតិបត្តិការជោគជ័យ